ណាជួបបារីមិនចេះហឺតឆោក្រៅសាលា Yeah my the fuck you ឯជាកូនអ្នកណាក៏កបោជន់ gang ខ្ញុំក៏ធំខ្មែរពួកក្មេងស្រ័យធំយើងខ្លាំងមិនតោពួកនេះមិនស្គាល់ខ្លាំងមិនស្គាល់ពីអត់ណូទីត្រង់ដៃវិញជាក្មេងហោជើងចាប់ជើងចាប់ពួកបីលើកដាច់ខ្លាំងខ្វះមានជួបបារីសេ5ឆ្នាំមុននេះខ្ញុំចាំមិនភ្លេចទេចូលមានមានរឿងគ្រូហៅនិយាយថាមិនជឿទេថាមិនខ្វល់ទេថាមិនលឺទេអូវិជ្ជាដល់ gang ជីវិតលើកដៃទៅពីពូបាល់នេះទៅពីសាលាអង្គុយហាន់បផាសួរអ្នកណាមួយចង់មកថាសួរអ្នកណាមួយចង់មកលេងអាយខុសខុសស្គាល់ពីលើនេះចាក់លេខសម័យពួកខ្ញុំទៅដល់ស្រាសកែវមុខនេះ